ជាមុនបងពួកខ្ញុំទាំង3សូមជម្រាបសួរសាកមកកាន់កម្មវិធីធ្វើម្ហូបសុខភាពតែស្អីតាថ្ងៃនេះយើងធ្វើម្ហូបអ្វីដែរថ្ងៃនេះពួកយើងនឹងធ្វើម្ហូបឆាក្តៅខ្នោខ្ចីតើមានគ្រឿងផ្សំអ្វីខ្លះសម្រាប់ធ្វើឆាក្តៅខ្នោខ្ចីគ្រឿងផ្សំថ្ងៃនេះមាន2បែបមានសម្រាប់បុកហើយនិងសម្រាប់ឆាសម្រាប់បុកយើងមានដូចជាម្ទេសដៃនាងស្លឹកក្រូចអំបិលទឹកស៊ីអ៊ីវស្ករត្នោតប្រេងឆាហើយនិងម្ទេសហុយហើយសម្រាប់ឆាវិញពួកយើងមានដូចជាគល់ស្លឹកគ្រៃខ្ទឹមចិញ្ច្រាំម្ទេសហើយនិងសណ្តែកដីរំដេងបន្លែសម្រាប់ឆាវិញពួកយើងមានដូចជាខ្នោខ្ចីផ្សិតម្រះព្រៅចាដើម្បីចាប់ផ្ដើមយើងគួរធ្វើអ្វីមុនជាដំបូងយើងត្រូវស្ងោរខ្នោខ្ចីនេះសិនតើយើងត្រូវស្ងោរវាប្រហែលនាទីយើងត្រូវស្ងោរវារហូតដល់ឃើញវាសាច់ខ្នោទន់ហើយយើងអាចសង្កត់បានយើងអាចយកចង្កឹះឬក៏សមទៅឆ្កឹះវាបានអញ្ចឹងក្នុងអំឡុងពេលស្ងោរខ្នោយើងអាចទៅបុកគ្រឿងបានយើងត្រូវការគ្រឿងផ្សំអ្វីខ្លះដើម្បីបុកអញ្ចឹងយើងត្រូវការម្ទេសដៃនាងស្លឹកក្រូចនេះយើងដាក់តែខ្លះទេយើងទុកឆាខ្លះអំបិលទឹកស៊ីអ៊ីវស្ករក្រហមអញ្ចឹងយើងអាចបុកចូលគ្នាបានចឹងមើលទៅគ្រឿងបុករបស់យើងគឺម៉ត់ហើយយើងនឹងដួសដាក់ចានដៃសម្រាប់ប្រឡាក់តែបន្ទាប់មកយើងទៅមើលខ្នោដែលយើងបានដាក់ស្ងោរនេះចឹងយើងយកសមមកចាក់វាបើសិនជាសាច់វាទន់យើងនឹងអាចយកវាមកប្រឡាក់បានហើយលើសាច់ខ្នោរបស់យើងឆ្អិនហើយចឹងយើងត្រូវការដួសវាដាក់ចូលក្នុងកញ្ច្រែងរេស័យខ្ញុំឆ្ងល់មួយតាំងពីដំបូងថ្ងៃនេះមិនក៏យកខ្នោដាក់ចំនួនសាច់មុនវិញដោយសារតែយើងធ្វើបែបសុខភាពចឹងយើងអត់ត្រូវការសាច់នោះទេចឹងយើងយកខ្នោខ្ចីមកជំនួសធ្វើជាសាច់មាន់ដែលមានរសជាតិស្រដៀងនឹងសាច់មាន់ដូចគ្នាតើតុលាចង់ភ្លក់ដែរទេនៅពេលដែលឆ្អិនហើយប្រកាសណាខ្ញុំចង់ភ្លក់អ្វីថ្មីលើខ្នោរបស់យើងឆ្អិនហើយក៏ដួសដាក់លើនេះហើយដែរនៅពេលដែលវាត្រជាក់បន្តិចយើងនឹងដាក់វាលាយចូលជាមួយនឹងគ្រឿងបុករបស់យើងពេលសោះហេតុបានយើងត្រូវច្បាច់ទឹកដោយសារតែពេលយើងដាក់ត្រាំជាមួយនឹងគ្រឿងបុករបស់យើងវានឹងអាចជ្រាបចូលលឿនជាមួយនឹងសាច់ខ្នោរបស់យើងអញ្ចឹងសាច់ខ្នោរបស់យើងត្រូវការចិតទុយបន្ថែមទៀតឲ្យកាន់តែងាយស្រួលសម្រាប់ការជ្រាបចូលរសជាតិផងដែរចង់បន្តពីចិត្តហើយយើងធ្វើអីទៀតចិត្តហើយយើងត្រូវការលាយខ្នោរបស់យើងជាមួយនឹងគ្រឿងហើយសម្រាប់ផ្សិតក៏យើងដាក់ចូលប្រឡាក់ជាមួយនឹងគ្រឿងបុករបស់យើងដែរដើម្បីបន្ថែមរសជាតិចឹងដើម្បីឲ្យកាន់តែរសជាតិគ្រឿងបុកហើយនឹងខ្នោផ្សិតរបស់យើងកាន់តែចូលគ្នាយើងត្រូវយកដៃរបស់យើងទៅច្បាច់លាយចូលគ្នាបន្ទាប់ពីយើងលាយគ្រឿងហើយទៅយើងធ្វើអ្វីទៀតបន្ទាប់ពីយើងលាយគ្រឿងហើយយើងត្រូវផ្អាប់ទុកវារយៈពេល1យប់បើសិនជាយើងមានទូទឹកកកដាក់ចូលក្នុងទូទឹកកករយៈពេល1យប់នឹងមានរសជាតិឆ្ងាញ់ប៉ុន្តែសម្រាប់យើងមានពេលខ្លីកន្លះម៉ោងគឺគ្រប់គ្រាន់ហើយយើងអាចយកវាទៅចម្អិនបានផ្អាប់ទុកវាកន្លះម៉ោងរួចហើយអញ្ចឹងយើងត្រូវរោយម្ទេសហុយបន្ថែមពីលើចឹងយើងហើយយើងទៅរៀបចំដាក់ឆាវិញម្ដងចឹងដើម្បីឆាមុនដំបូងតើយើងគួរដាក់អីគេមុនដំបូងយើងបើកខ្ទះឲ្យក្តៅសិនដាក់ខ្លាញ់ចូលហើយដាក់ខ្ទឹមបំពងលើខ្ទះរបស់យើងក្តៅហើយចឹងយើងនឹងចាក់ប្រេងឆាចូលចឹងប្រេងឆារបស់យើងឡើងក្តៅហើយយើងនឹងដាក់ខ្ទឹមដើម្បីបំពងចឹងបន្ទាប់ទៀតយើងត្រូវដាក់ស្លឹកគ្រៃចូលចឹងស្លឹកគ្រៃយើងត្រូវឆាវាឲ្យរាងក្រៀមបន្តិចចាំយើងដាក់ស្លឹកក្រូចចូលចឹងយើងចាប់ផ្ដើមដាក់ស្លឹកក្រូចយើងចូលទៅហើយរំដេងរបស់យើងគ្រឿងរបស់យើងសព្វហើយចឹងយើងនឹងដាក់គ្រឿងដែលយើងបានត្រាំនេះចូលទៅក្នុងឆារបស់យើងឈ្ងុយមែនតើរេស័យតើឯងគិតថារសជាតិទៅជាយ៉ាងណាខ្ញុំមិនអាចទេបានទេតែបានភ្លក់សិនការឆាក្តៅខ្នោនេះងាយស្រួលដោយតែឆាក្តៅធម្មតានឹងរេស័យឆាយើងគ្រឿងរបស់យើងដូចតែឆាក្តៅធម្មតានោះទេប៉ុន្តែគ្រាន់តែយើងប្រើខ្នោជំនួសសាច់ហើយគ្រឿងទាំងអស់ក៏អាចរកបាននៅតាមទីផ្សារធម្មតាដែរអូយរេស័យម្ហូបកាន់តែឈ្ងុយទៅហើយមែនតើកាន់តែឈ្ងុយទៅគួរឲ្យចង់ញ៉ាំតែម្ដងតើយើងត្រូវចាំប្រហែលនាទីទៀតប្រហែលជា1នាទីទៀតទេដឹងយើងឆាសពហើយចឹងយើងនឹងដាក់ម្ទេសហ្នឹងតាមចំណង់ចំណូលចិត្តបើបងប្អូនដាក់ក៏បានអត់ក៏បានឥឡូវយើងដាក់សណ្តែកដីចូលយើងដាក់ម្រះព្រៅរបស់យើងគឺជាគ្រឿងផ្សំចុងក្រោយបងអស់មកជាបានទទួលទានហើយសប្បាយចិត្តមែនទេរេស័យចឹងម្ហូបរបស់យើងបានឆ្អិនរួចរាល់ហើយយើងនឹងទៅភ្លក់ទាំងអស់គ្នាបន្ទាប់ពីឆ្អិនហើយយើងនឹងដួសដាក់ចូលចានរបស់យើងអូយរេស័យម្ហូបឆ្អិនហើយតើយើងអាចភ្លក់បាននៅចាយើងនឹងអាចភ្លក់វាបានទាំងអស់គ្នាបងប្អូនមកភ្លក់ជាមួយពួកខ្ញុំទាំងអស់គ្នាព្រឺហើយមែនតើចឹងតាមម្ហូបនេះអាចជំនួសសាច់បានអត់ប្រកបណាស់ម្ហូបនេះអាចជំនួសសាច់បានគឺមានរសជាតិទន់ឆ្ងាញ់ដូចជាសាច់ចឹង
ចឹងពួកខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនអរគ្នាធ្វើម្ហូបនេះនៅផ្ទះផងដែរដោយសារគ្រឿងផ្សំគឺងាយស្រួលមែនទែនហើយល្អសម្រាប់សុខភាពបងប្អូនទាំងអស់គ្នាចឹងពួកខ្ញុំទាំង3មានតែប៉ុណ្្នឹងឯងសូមអរគុណសម្រាប់ការទស្សនា